អាស្រ័យដោយការស្ដាប់នៅព្រះធម៌គូបសំជាមួយនឹងការបដិបត្តិក្នុងសភាវៈក្នុងជីវិតប្រចាំថ្ងៃនឹងដូចជារហូតដល់មានកម្លាំងក៏អាចទៅឆ្លោះបញ្ចាំងឃើញនៅសភាវៈពិតនៃសភាវៈធម៌ដូច្នោះការដែលព្រះអង្គលោកទ្រង់សម្ដែងអំពីព្រះបរិយត្តិធម៌ទាំងអស់នឹងឯងប្រយោជន៍បាទដើម្បីឲ្យឃើញក្នុងជីវិតដែលត្រឹមតែការប្រព្រឹត្តទៅរបស់រូបធម៌និងនាមធម៌ឲ្យជាច្បាស់ប្រកបដោយមិនត្រឡប់បែរជាវល់ដែលបែរជាយល់ច្រឡំវិញថារូបធម៌និងនាមធម៌នឹងឯងមិនមែនជាតួខ្លួនឲ្យឃើញពិតប្រកបយ៉ាងនេះបានជាព្រះអង្គលោកឆ្លិចហើយឆ្លិចទៀតឆ្លិចចិត្តឲ្យមកឆ្លិចចេតសិករួចហើយលោកសម្ដែងថាចិត្តនិងចេតសិកនឹងឯងកើតរួមជាមួយនឹងគ្នាមែនរបេះពីគ្នាមិនដាច់មែនក៏ប៉ុន្តែជាសភាវៈនេះមួយនេះមួយផ្សេងផ្សេងគ្នាសូម្បីតែចិត្តនឹងឯងក៏វាផ្សេងអំពីគ្នាហើយផ្សេងនឹងដោយសារអីថាដោយសារបច្ច័យដតៃនឹងឯងដែលញ៉ាំងឲ្យសភាវៈទាំងអស់នឹងផ្សេងផ្សេងគ្នាឯយើងអ្នកសិក្សាអ្នកស្ដាប់ឃើញថាសភាពទាំងអស់នោះមិនមែនជាសัตว์បុគ្គលដោយរបស់អស់នោះឯងកើតឡើងអាស្រ័យដោយហេតុបច្ច័យនោះការចម្រើនដែលយើងសិក្សាហ្នឹងដើម្បីមកពុតបាទដើម្បីមកពុតនៅចិត្តដែលវាធ្លាប់ដែលវាធ្នឹកតែរឿងច្រឡំថារបស់នឹងជារបស់បាទកើតឡើងអំពីបច្ច័យទេហើយយើងវាមកបបោសអង្អែលបាទពំនាក់ពំនាំងថាជាសត្វថាជាបុគ្គលថាជាទូខ្លួនដល់តែបានឮធម៌របស់ព្រះអង្គលោកសម្ដែងយើងមកពុតអាចិត្តនឹងបាទទូលមានចិត្តនឹងដោយសារការចម្រើននៅសេចក្តីដឹងគឺបញ្ញាកុំឲ្យជលក់កុំឲ្យយល់ខុសតទៅមុខទៀតដូច្នេះអប់រំបន្តិចម្ដងបន្តិចម្ដងដោយការពត់លត់ដំអាស្រ័យដោយកម្លាំងឧបការៈនិងប្រយោជន៍របស់ព្រះបរិយត្តិធម៌ដែលជាពុទ្ធវចនៈព្រះអង្គលោកសម្ដែងថាអត់មាននរណាទេអត់មានយើងទេអត់មានយើងទេអត់មានគេទេអត់មានគេទេបាទទាំងអស់ហ្នឹងព្រះអង្គលោកថាអត់មានត្រឹមតែរូបធម៌និងនាមធម៌ដល់តែយើងធ្លាប់ឮចឹងឯងការដែលឮនឹងឯងវាដក់បាទវាដក់នៅក្នុងសន្តានបញ្ញានឹងឯងពិចារណាមកសង្កេតនៅក្នុងជីវិតប្រចាំថ្ងៃគង់អីនឹងថាបញ្ញាសន្សំបន្តិចម្ដងបន្តិចម្ដងនឹងមានឱកាសណាមួយនឹងឃើញដោយដែលព្រះអង្គលោកទ្រង់សម្ដែងថាត្រឹមតែរូបធម៌និងនាមធម៌មែនដោយសារបញ្ញាឃើញច្បាស់តែម្ដងទល់នឹងលក្ខណៈរបស់រូបធម៌និងនាមធម៌តាមសេចក្តីពិតនោះឯងអញ្ចឹងបានថាការចោលក្នុងការស្ដាប់នៅព្រះធម៌ការចោលក្នុងការសិក្សានៅព្រះធម៌មិនបានទេនេះគឺជាការដែលយើងអប់រំបន្ទុំនៅបញ្ញាក្នុងជីវិតប្រចាំថ្ងៃបាទតិចច្រើនអីយ៉ាងណាអាស្រ័យឧបនិស្ស័យនៃប្រគុណម្ចាស់លោកតាលោកយាយបងប្អូនប្រុសស្រីទាំងអស់បាទបន្តិចម្ដងបន្តិចម្ដងគង់បាទគង់នឹងសេចក្តីប្រាថ្នារបស់ប្រគុណម្ចាស់នឹងសេចក្តីប្រាថ្នារបស់លោកតាលោកយាយបងប្អូនប្រុសស្រីទាំងអស់
នឹងបានសម្រេចដោយពិតប្រាកដបាទកាលណាមានការស្ដាប់និងការសិក្សាដោយកម្លាំងនៃសេចក្តីព្យាយាមយ៉ាងនេះដែលមានខន្តីសេចក្តីអត់ធន់ក្នុងការសិក្សានិងការស្ដាប់តាមប្រពៃណីរបស់ព្រះអរិយបុគ្គលទាំងឡាយលោកប្រឹងយ៉ាងនឹងលោកអត់ធ្មត់យ៉ាងនឹងអត់ធន់យ៉ាងនឹងថាដើម្បីអីថាដើម្បីផ្ដោយកបញ្ញាគឺការដឹងដឹងអីថាដឹងនៅរបស់ពិតទាំងឡាយនៅក្នុងលោកដែលមិនមែនជាអ្វីទាំងអស់ត្រឹមតែជាសភាវៈកើតឡើងអំពីបច្ច័យហើយរលលត់ទៅកាលណាដឹងពិតហើយក៏នឿយណាយរលាស់ចេញបាទកិច្ចចេញដើម្បីទៅកាន់ទីមួយដែលមិនមែនជាជាទីមួយដែលមិនមែនមិនមានបច្ច័យតតៃនោះគឺព្រះនិព្វានបាទដូច្នេះសូមបីតព្រះអង្គលោកសម្ដែងមេរៀនបន្តិចនឹងអំពីចេតសិកធ្វើឲ្យចិត្តផ្លាក់ផ្សេងគ្នាយ៉ាងហ្នឹងក៏គួរដល់ការចម្រើនបញ្ញាដែរដែលប្រគុណម្ចាស់លោកតាលោកយាយបងប្អូនប្រស័យទាំងអស់ដែលជាអ្នកចំណិតចំណូលចូលចិត្តក្នុងការសិក្សានិងការស្ដាប់នៅព្រះធម៌គង់នឹងបានប្រយោជន៍យ៉ាងនោះឯងគឺការចម្រើនឡើងនៃបញ្ញាណាទីណាបាទចឹងជាងគិតបន្តទៅទៀតបាទតាមម្សិលមិញយើងក៏បានដល់វិតកៈចេតសិកធ្វើឲ្យបឋមឈានចិត្តផ្សេងគ្នាពីឈានចិត្តដតី4ទៀតមិនចឹងទេណាបាទកន្លែងនឹងយល់ហើយមែនទេណាហេតុអីបានជាបឋមឈានចិត្តនៅក្នុងលោកុត្តរៈផ្សេងអំពីទុតិយឈានចិត្តតតិយឈានចិត្តផ្សេងអំពីចតុតឈានចិត្តបាទផ្សេងអំពីបច្ចមបញ្ចមឈានចិត្តថាមកអំពីវិតកៈនឹងឯងមាននៅក្នុងបឋមឈានឯឈានដតីទៀតមិនមានវិតកៈទេដាប់តន្តទេទីណាស់ដាប់តន្តទេបាទអញ្ចឹងដកឃ្លាបាទដកឃ្លាទៅបាទដកឃ្លាវិចារចេតសិកវិចារចេតសិកបាទដកឃ្លាបន្តិចទៅធ្វើឲ្យទុតិយឈានចិត្តធ្វើឲ្យទុតិយឈានចិត្តបាទផ្សេងគ្នាពីផ្សេងគ្នាពីតិយតតិយគំនូសបន្តិចតើចតុថៈតតដសរអូតជើងថចតុថៈទីងគំនូសបន្តិចតើបញ្ចមជ្ឈានចិត្តបញ្ចមជ្ឈានចិត្តបាទតើនេះទីណាឥឡូវលោកប្រាប់ទៀតហើយទៅថាវិចារចេតសិកហ្នឹងធ្វើឲ្យទុតិយឈានចិត្តផ្សេងអំពីតតិយឈានចិត្តផ្សេងអំពីចតុតឈានចិត្តផ្សេងអំពីបញ្ចមជ្ឈានចិត្តដល់អញ្ចឹងទៅយើងមើលថាហេតុអីបាទ
យើងឃើញថាមិនក៏ទុតិយឈាននឹងមិនផ្សេងអំពីបឋមឈានផងតើហ្នឹងមកអំពីអញ្ចេះមកអំពីបឋមឈានមានវិចារៈទេបឋមឈានមានវិចារៈទេមានទុតិយឈានមានវិចារៈដែរទេមានបាទអញ្ចឹងបឋមឈាននិងទុតិយឈានមានវិចារៈប្រកបឯចំពោះតតិយឈានមានវិចារៈដែរអត់អត្រត្រង់ដែលអត់នឹងផ្លែកគ្នាហើយផ្សេងគ្នាហើយមែនទេចតុតឈានបញ្ចមឈានក៏អត់មានវិចារៈដែរដូច្នេះវិចារៈចេតសិកនឹងឯងធ្វើឲ្យចិត្តលោកតរៈក្នុងទុតិយឈានដាក់តាំងតិចទីណាធ្វើឲ្យលោកតរៈចិត្តក្នុងទុតិយឈាននឹងឯងផ្សេងអំពីលោកតរៈចិត្តក្នុងតតិយឈានចតុតឈាននិងបញ្ចមឈានដាក់តាំងតិចទីណាស្ដាប់តាំងតិចបាទអមថាថ្ងៃក្រោយតិចគេសួរថាព្រះគុណម្ចាស់ឬក៏លោកយាយហេតុអីបានជាកន្លែងហ្នឹងមេរៀនហ្នឹងគេថាវិចារៈនឹងឯងធ្វើឲ្យទុតិយឈាននឹងឯងផ្សេងអំពីតតិយឈានចតុតឈានហើយយើងមិនដឹងឆ្លើយវាយល់ថាយ៉ាងម៉េចគឺយើងត្រូវឲ្យឃើញថាបង្ហាញអំពីចេតសិកដែលបាទដែលសម្បយោគនោះដាក់ប៉ុន្តែទីណាពីព្រោះអីពីព្រោះចិត្តដែលជាទុតិយឈាននោះវាមានវិចារៈឯតតិយឈានអត់មានទេអាត្រង់ដែលមួយមានមួយអត់នឹងឯងគឺសេចក្តីផ្សេងគ្នារបស់ចិត្តនៅក្នុងឈាននោះដាក់តាំងទេទីណាបាទអញ្ចឹងយល់បានហើយអញ្ចឹងដកឃ្លាតទៅទៀតបាទសេតទៅទៀតបៃតិចេតសិកបៃតិចេតសិកធ្វើឲ្យតតិយឈានចិត្តបៃតិចេតសិកធ្វើឲ្យតតិយឈានចិត្តផ្សេងគ្នាពីផ្សេងគ្នាពីចតុតឈានចិត្តចតុតថាឈានចិត្តនឹងស្រអិនឹងបញ្ចមឈានចិត្តនឹងបញ្ចមឈានចិត្តតន្តិទីនេះតន្តិបាទឥឡូវបៃតិចេតសិកនឹងក៏ជាចេតសិកធ្វើឲ្យលោកកតរៈចិត្តក្នុងឈាននឹងផ្សេងគ្នាដែរបាទបឋមឈានមានបៃតិទេមានឃើញទេបឋទុតិយឈានមានបៃតិទេបើមានអញ្ចឹងរួចឲ្យផ្សេងគ្នាវាអត់កើតព្រោះវាមានដូចគ្នាអញ្ចឹងមែនទេទីណាបាទតតិយឈានមានបៃតិដែរទេមានក៏ប៉ុន្តែដល់តែចតុតឈានមានបៃតិដែរបាទឃើញទេដូច្នេះបៃតិនេះវាធ្វើឲ្យតតិយឈានចិត្តនឹងឯងផ្សេងអំពីចតុតឈានដាក់តន្តិទីណាបាទនឹងសភាពទាំងអស់នឹងដែលព្រះអង្គសម្ដែងនឹងថាសភាពដែលផ្សេងគ្នាអញ្ចឹងវាមិនមែនយើងកណាយើងអត់មានសតិប្បដ្ឋានបដិបត្តិទេឥឡូវឧទាហរណ៍មកថាកំអោយនិយាយពីរឿងលោកកតរៈចិត្តឧទាហរណ៍មកថានិយាយពីរឿងលោកកយៈឈានវិញអមានអ្នកខ្លះគេបានចម្រើនរហូតដល់តតិយឈានមែនទេទៀតណាមែនទេ
បាទជួនកាលយោគាវិចរខ្លះក៏លោកចម្រើនបានរហូតដល់ចតុត្តឈានបាទនឹកទៅណាក៏ប៉ុន្តែនិយាយនឹងឧទាហរណ៍នឹងយួរលោកយៈទេណាមិនព្រះអរិយបុគ្គលទេជាលោកយៈក៏ប៉ុន្តែបុគ្គលដែលមិនបានចម្រើននៅសេចក្តីដឹងគឺបញ្ញាសភាពក្នុងជីវិតឲ្យឃើញត្រឹមតែបរមត្តធម៌រូបធម៌និងនាមធម៌មិនដឹងទេសភាពចិត្តស្ងប់ក្នុងឈានសូម្បីតែតតិយឈានក៏ដោយឬក៏ចតុត្តឈានក៏ដោយបាទរមែងប្រកាន់នៅចិត្តស្ងប់នោះឯងថាជាទួខ្លួនថាជារបស់ខ្លួនដាប់តន្តិទៀតណានឹងណាបាទថាជារបស់ខ្លួនថាជាខ្លួនកាលណានៅតែប្រកាន់យ៉ាងនឹងបបោះអង្អែលយ៉ាងនឹងទេសួរថាអំណាចនៃអស្មិមាននេះឬក៏អំណាចនៃឧបាទានកើតឡើងបានដែរឬទេបាទវាត្រូវកើតឡើងបានតន្តិទៀតណាបាទកាលណាកើតឡើងទៅប្រកាន់យ៉ាងម៉េចប្រកាន់ថាអញបានតតិយឈាននេះឯងបានត្រឹមតទុតិយឈានឃើញទេប្រកាន់ថាអាត្មាអញបានចតុតតឈានឯងបានតតតិយឈានឃើញទេសិតតែតាំងថាជារបស់អាត្មាអញទាំងអស់តាមទេទៀតសភាពទាំងអស់នេះនាំឲ្យកើតឡើងនៅមាននេះតែនេះជាអកុសលទេអញ្ចឹងបាទជាអកុសលបាទក៏ប៉ុន្តែដល់តែព្រះអង្គទ្រង់សម្ដែងសេចក្តីផ្សេងគ្នានោះដោយសារមានចេតសិកវាជាបច្ច័យតើបាទដែលផ្សេងអំពីតតិយឈាននិងចតុត្តឈានផ្សេងគ្នានោះដោយសារមានបៃតិចេតសិកនឹងឯងធ្វើឲ្យចិត្តទាំងពីរនឹងឯងផ្សេងគ្នាហើយបៃតិចេតសិកអ្នកឯងហីបាទបៃតិចេតសិកនឹងយើងហីថាអត់ទេមែនទេបបិតិមិនមែនជាយើងហើយសូម្បីតែចិត្តឈាននោះក៏មិនមែនជាយើងដែរនោះយើងស្ដាប់ធម៌ឬព្រះសម្មាសម្ពុទ្ធយើងទៅយល់ជម្រៅដល់ណោះដូច្នោះព្រះអង្គលោកទ្រង់សម្ដែងដោយប្រការណាប្រការនោះគឺលះបង់ផាត់ចោលនៅអ្វីអ្វីដែលថាសំកល់យល់ខុសថាជាទួខ្លួនឬជារបស់របស់ខ្លួនអញ្ចឹងតាំងទេទីនេះតាំងទេបាទអញ្ចឹងតទៅទៀតដកឃ្លាសុខខៈសក់បាទសក់បើកវងក្រចកសោមនស្សវេទនាបិទវងក្រចកវិញធ្វើឲ្យចតុត្ថឈានចិត្តធ្វើឲ្យចតុត្ថឈានចិត្តផ្សេងគ្នាពីផ្សេងគ្នាពីបញ្ចមច្ឆានចិត្តបញ្ចមច្ឆានចិត្តបាទសុខវេទនាបាទស្ដាប់បានទីណាសុខវេទនាបាទនៅក្នុងឈានបាទនឹងគឺជាអង្គនៃរបស់ឈានណាទីណាមាននៅក្នុងចតតឈានមាននៅក្នុងតតិយឈានទេមាននៅក្នុងតតិយឈានទេមានឃើញទេអញ្ចឹងមិនអាចកំណត់ថាផ្សេងគ្នាបានទេណាទីណាបាទមាននៅក្នុងទុតិយឈានទេមាន
ចឹងកំណត់មិនបានទេឲ្យផ្សេងគ្នាបឋមឈានមានសុខៈទេមានដូចេះអត់កំណត់មិនបានទេឲ្យផ្សេងគ្នាក៏ប៉ុន្តែសុខៈនេះជាទូវេទនានេះមិនបានប្រកបនៅក្នុងបញ្ចមច្ឆានទេមិនចឹងទេទេណាបាទដូច្នេះចតុត្តឈាននឹងឯងត្រូវផ្សេងអំពីបញ្ចមច្ឆានព្រោះមួយមានសុខៈមួយអត់តន្តទេទេណាយល់បានទេទេណាបាទអញ្ចឹងយល់ហើយបានដក clear តសេខៀតតទៀតឧបេខាវេទនាឧបេខាវេទនាធ្វើឲ្យធ្វើឲ្យបញ្ចមច្ឆានចិត្តធ្វើឲ្យបញ្ចមច្ឆានចិត្តផ្សេងគ្នាពីរផ្សេងគ្នាពីរធានចិត្តដតី4ទៀតផ្សេងគ្នាពីរធានចិត្តដតី4ទៀតខាត់ខាន់ឥឡូវលោកថាឧបេខាវេទនានឹងឯងធ្វើឲ្យបញ្ចមច្ឆាននឹងឯងផ្សេងអំពីឈានចិត្តដតីទៀតដតីទៀតនឹងគឺស្អីបឋមឈានមែនទេបញ្ចមឈានមានឧបេខាវេទនាបឋមឈានមានឧបេខាវេទនាទេអត់ទេទុតិយឈានមានឧបេខាវេទនាទេអត់តតិយឈានក៏អត់ចតុតតឈានក៏អត់ត្រង់កន្លែងនឹងឯងដែលបញ្ចមឈាននឹងឯងដែលមានឧបេខាវេទនាចេតសិកដូចជាចេតសិកនឹងឯងធ្វើឲ្យបញ្ចមច្ឆាននឹងឯងផ្សេងអំពីឈានចិត្តដតីគឺបឋមឈានទុតិយឈានតតិយឈាននិងចតុតតឈានចិត្តដាប់តន្តទេទៀតណាអញ្ចឹងស្ដាប់មើលទៅឃើញអញ្ចឹងអេកកតាអង្គឈានដែរមិនក៏មិនធ្វើឲ្យផ្សេងដែរទៅអេកកតាចេតសិកធ្វើឲ្យឈានណាផ្សេងគ្នាបានទេអត់ទេព្រោះអីពីព្រោះគ្រប់តឈាននឹងឯងសុទ្ធតែមានសុទ្ធតែមានអីអេកកតាបឋមឈានក៏មានអេកកតាចេតសិកមែនទេទេណាទុតិយឈានក៏មានបាទតតិយឈានក៏មានចតុតឈានក៏មានបញ្ចមឈានក៏មានកំណត់ថាឲ្យផ្សេងគ្នាយ៉ាងម៉េចបើវាមានដូចដូចគ្នាមិនអញ្ចឹងទេណាបើឧទាហរណ៍មកថាដូចលោកយាយបាទលោកយាយឥឡូវបែងចែកលោកយាយលោកយាយណាដែលគាត់អត់សក់ឲ្យគាត់អង្គុយផ្សេងលោកយាយណាដែលមានសក់ឲ្យអង្គុយផ្សេងដែលបែងចែកអញ្ចឹងបានបែងចែកផ្សេងគ្នាបានអញ្ចឹងមកពីអីមកពីអីមកពីសក់នឹងឯងជាហេតុមែនទេទេណានោះគេសង្កល់ត្រង់ឯងសក់នឹងឯងតែឃើមើលតែឃើញតែអត់សក់អឺមកខាងស្ដាំដែរបើមានសក់ទេមកខាងឆ្វេងវិញណៃឬក៏កំណត់ដោយសារអីទៀតថាឧទាហរណ៍មកថាតយាយណាដែលមានអាវសអង្គុយមកដុំទៅបាទទៅនេះណាអាវសសពួតសថាថាអាវសសពួតសបើសិនតើអាវសទៅសពួតខ្មៅនៅមកដុំទៅបាទក៏ប៉ុន្តែបើសិនជាមិនសហើយមិនខ្មៅទៀតមកដុំទៀតទៅនៅនឹងវាផ្សេងគ្នានឹងដោយសារមានកលែងសំកល់នឹងដល់តាន់ទេដល់តាន់ទេបាទដោយសារអាវដោយសារសំពួតបាទមានពើយ៉ាងនេះមានពើយ៉ាងនោះយ៉ាងណាចេតសិកវាធ្វើឲ្យចិត្តផ្សេងគ្នាក៏ដូចយ៉ាងនោះដែរដែលដឹងតែផ្សេងគ្នាបានដាប់តន្តទេទីនេះយល់បានទេបាទអញ្ចឹងហ่า
ខ្ញុំមិនសូវយល់ម៉ានទេលោកគ្រូបរិយត្តិធម៌បើលោកគ្រូនិយាយឧទាហរណ៍អញ្ចឹងខ្ញុំរហ័សយល់បាទចឹងចុះបន្តបាទចុះបន្តសរសេរ Q បន្តទៅទៀតបាទក្នុងមិហកតចិត្តក្នុងមិហកតចិត្តដកឃ្លាបន្តិចបាទអបបមញ្ញាចេតសិក2ដួងអបបមញ្ញាចេតសិក2ដួងដកឃ្លាធ្វើឲ្យបឋមឈានចិត្តធ្វើឲ្យបឋមឈានចិត្តរហូតដល់ចតុតឈានចិត្តរហូតដល់ចតុតថាឈានចិត្តដកឃ្លាបន្តិចផ្សេងគ្នា2ផ្សេងគ្នា2បញ្ចមជ្ឈានចិត្ត15បញ្ចមជ្ឈានចិត្ត15ខណ្ឌបាទឥឡូវនៅក្នុងមហកតចិត្តលោកលើកយកអបមញ្ញាចេតសិកជាតួយ៉ាងមកទៀតដែរដែលធ្វើឲ្យចិត្តនៅក្នុងមហកតនឹងឯងផ្សេងផ្សេងគ្នាឥឡូវព្រះអង្គលោកប្រាប់ហើយតបឋមឈានទុតិយឈានតតិយឈានចតុតតឈានផ្សេងអំពីបញ្ចមឈានដែលមាន15ដួងបញ្ចមឈានលោកយៈមានប៉ុន្មានដួងបញ្ចមឈានលោកយៈមានប៉ុន្មានដួង15ដួងហ្នឹង15ដួងហ្នឹងបាទនំដាក់15ហ្នឹងគឺចំពោះមហកតចិត្តហើយបញ្ចមឈានលោកិយៈហើយគាត់តែឲ្យទៅដឹងថាអញ្ចឹង15នឹងស្អីខ្លះចិត្តស្អីខ្លះរូបាវិចរៈចិត្តប៉ុន្មានដួង3ដួងនៅ12ទីស្អីអរូបាវិចរៈចិត្តតបតាមទីណាហ្នឹងហ្នឹងគឺជាបញ្ចមឈានលោកិយៈមាន10 15គឺរូបាវិចរៈចិត្ត3ដួងហើយនឹងអរូបាវចរៈចិត្តទាំង12ដួងនឹងបញ្ចមឈាននឹងវាផ្សេងគ្នាវាផ្សេងគ្នាពីបឋមឈានទុតិយឈានតតិយឈាននិងចតុតឈានថាមកពីអីថាមកពីអបមញ្ញាហេតុអីបានជាតថាអបមញ្ញាអ្នកធ្វើឲ្យផ្សេងថាមកពីករណានិងមុទិតាដែលលោកដែលចម្រើននៅករណារហូតដល់ចិត្តស្ងប់ទៅជាឈានចិត្តអបនាឈាននោះដូច្នេះមាននៅក្នុងបឋមឈានតើបានទេទីណាបាទអ្នកចម្រើនករណានឹងបានរហូតដល់បឋមឈានដោយមានករណានឹងឯងជាអារម្មណ៍តើបានទេទីណានឹងជួនកាលអ្នកខ្លះគេអត់ទេគេចម្រើនករណាដែរបានដល់រហូតដល់ទុតិយឈានអ្នកខ្លះអត់ទេតតិយឈានអ្នកខ្លះចម្រើននៅករណារហូតដល់ចតុតថាឈានក៏ប៉ុន្តែអាចចម្រើនករណារហូតដល់បញ្ចមឈានបានទេអត់បានទេអត់បានទេដល់តាន់ទេទេអត់បានទេណាទីណាបាទ
មុទិតាដូចគ្នាអញ្ចឹងមុទិតានិងករណាដូចគ្នាអញ្ចឹងមានសេចក្តីទុក្ខរបស់សត្វមកជាអារម្មណ៍ឬក៏មានសេចក្តីសុខរបស់សត្វទាំងឡាយមកជាអារម្មណ៍ក៏ដោយដើម្បីបាទចម្រើននៅចិត្តស្ងប់រហូតដល់បាទឈានដល់ចិត្តនោះគឺបានត្រឹមតែបឋមឈានរហូតដល់ចតុត្តឈានទេហើយក៏ផ្សាយនៅបាទករណាទៅផ្សាយនៅមុទិតាទៅដល់សត្វទាំងឡាយគឺលោកមិនបានទៅលំអៀងទៅលើឃើញថាអូសត្វទាំងឡាយនឹងឯងមានសេចក្តីសុខហើយអញ្ញណែនអត់ទេលោកត្រេកអរលោកអនុមោទនាបាទចំពោះនៅសេចក្តីសុខរបស់អ្នកទាំងឡាយពីព្រោះអីបានជាអញ្ចឹងពីព្រោះសត្វទាំងឡាយមានកម្មជារបស់ខ្លួនបាទបើសត្វនោះឯងមានការសន្សំនៅកម្មដែលជាសច្ចរិតទៅក៏ទទួលនៅវិបាកនោះក៏សបូរទៅដោយសេចក្តីសុខតើមែនទេទៀតណាក៏ប៉ុន្តែប្រសិនបើបាទប្រសិនបើសត្វនោះឯងធ្វើនៅកម្មទុច្ចរិតទេនោះក៏វាទទួលនៅវិបាកនោះក៏ជាទុក្ខតើដូច្នេះអ្នកណាអ្នកចាត់ចែងទៅជំនួសជំនួសមុខកម្មបានមែនទេទៀតណាក៏ប៉ុន្តែនៅពេលដែលឃើញសត្វទាំងឡាយបរិបូរសម្បូរទៅដោយសេចក្តីសុខលោកក៏អនុមោទនាក៏ប៉ុន្តែបើសិនជាបាននៅសេចក្តីទុក្ខលោកផ្ដាសាវិញអីថាអត់ទេលោកក៏មានសេចក្តីអណិតអាសូតើតន្តិទេដូចជាសភាពនៃបុគ្គលដែលអប់រំនឹងឯងសូមបីតែជួបប្រសពនៅអារម្មណ៍ណាក៏ដោយអារម្មណ៍ណាក៏ដោយចិត្តរបស់លោករមែងជាចិត្តស្មើដោយកុសលបាទពីព្រោះអីករណានិងមុទិតាអបមញ្ញាកើតនៅក្នុងអកុសលចិត្តបានទេអត់បានទេកើតនៅក្នុងចិត្តណាមហាកុសលមានទេបាទហ្នឹងឯងចឹងយើងរៀនអំពីបាទយើងរៀនអំពីសម្បយោគនៃហ្នឹងយើងឃើញអបមញ្ញាវាកើតនៅក្នុងមហាកុសលចិត្តដែរដូចចេះបាទរហូតដល់ក្នុងចិត្តដែលជាឈាននៅទៅទៀតមែនទេទេណាបាទបឋមឈានរហូតដល់ចតុត្ថឈាននៅក្នុងសម្បយោគដូចសំដែងចំតែម្ដងថាអបមញ្ញាចេតសិកនឹងឯងកើតនៅក្នុងចិត្តបាទ28ដួងមហាកុសល8ដួងមហាកិរិយា8ដួងនិងរូបាវចរៈ12ដួង12ដួងនោះបបែងចែកទៅជាឈានមានប៉ុន្មានឈានមាន4ឈានតាំងពីបឋមឈានរហូតដល់ចតុត្ថឈានហ្នឹងហ្នឹងលោកបញ្ជាក់ច្បាស់ដល់មកឃើញយ៉ាងហ្នឹងអូអញ្ចឹងករណាមិនអាចកើតនៅក្នុងបញ្ចមាច់ឈានទេទុមុទិតាអីហ្នឹងដូចជាបានជាចេតសិកហ្នឹងព្រះអង្គសំដែងចំតែម្ដងថាអបមញ្ញាពីដួងនេះឯងធ្វើឲ្យបញ្ចមាច់ឈានផ្សេងអំពីបឋមឈានទុតិយឈានតតិយឈាននិងចតុត្ថឈានដល់តាន់ទេទីនេះដល់តាន់ទេបាទខណ្ឌហើយបាទទៅសេតទៅទៀតចំណែកឯចំណែកឯអង្គឈានទាំង5ចំណែកឯអង្គឈានទាំង5ដកឃ្លាបន្តិចក៏ធ្វើឲ្យមហាកតចិត្តផ្សេងគ្នាមិហកិតចិត្តផ្សេងគ្នាដកឃ្លាបន្តិចដូចសេចក្តីផ្សេងគ្នាដូច
សច្ចក្តីផ្សេងគ្នាក្នុងលោកុត្តរចិត្តដែរក្នុងលោកុត្តរចិត្តដែរបាទខណ្ឌឥឡូវប្រគុណម្ចាស់លោកតាលោកយាយបងប្អូនប្រសិទ្ធទាំងអស់ឃើញសភាពផ្សេងគ្នានៃលោកុត្តរចិត្តយ៉ាងណាសេចក្តីផ្សេងគ្នានៅក្នុងមហកតចិត្តក៏ដូចនោះដែរដែលតាក់ទិនជាមួយនឹងអង្គរបស់ឈាមតាប់តាន់តិចទេណាក៏ប៉ុន្តែនៅក្នុងមហកតចិត្តនោះវាមានអបមញ្ញាមួយទៀតលើសអំពីលោកុត្តរចិត្តតាប់តាន់តិចទេណាបានជួយព្រះអង្គលោកសំដែងអំពីមហាអបមញ្ញាផងហើយនឹងអង្គឈានផងដែលធ្វើឲ្យមហកតចិត្តនឹងឯងផ្សេងគ្នាឯត្រង់ឡៃអង្គឈានធ្វើឲ្យចិត្តឈាននឹងឯងផ្សេងគ្នាយ៉ាងណាយ៉ាងណាលោកកតរៈចិត្តក្តីនិងមហកតៈចិត្តក្តីគឺមានន័យដូចគ្នាអញ្ចឹងប្រគល់ម្ចាស់មកមើលលោកកតរៈចិត្តយ៉ាងណាក៏មហកតៈចិត្តក៏ដូចនោះដែរណាទីណាបាទអញ្ចឹងចុះបន្តក្នុងកាមាវិចរៈសោភណៈចិត្តក្នុងកាមាវិចរៈសោភណៈចិត្តបាទដកឃ្លាបន្តិចវិរតិចេតសិក3វិរតិចេតសិក3ដកឃ្លាបន្តិចធ្វើឲ្យមហាកុសលចិត្តធ្វើឲ្យមហាកុសលចិត្តផ្សេងគ្នា2ពេញគ្នា2មហាវិបាកមហាវិបាកនឹងស្រអេនឹងមហាកិរិយាចិត្តនឹងមហាកិរិយាចិត្តនឹងឥឡូវយើងសង្កេតមើលព្រះអង្គលើកសម្ដែងថាចំពោះកាមាវិចរៈសោភណៈចិត្តបាទទាំងអស់មានប៉ុន្មានដួងកាមាវិចរៈសោភណៈចិត្តទាំងអស់មានប៉ុន្មានដួង24ដួងប៉ុណ្ណឹងសូមអនុមោទនី ព្រះអង្គលើកសម្ដែងថាចំពោះកាមាវិចរៈសោភណៈចិត្តបាទទាំងអស់មានប៉ុន្មានដួងកាមាវិចរៈសោភណៈចិត្តទាំងអស់មានប៉ុន្មានដួង24ដួងមានស្អីខ្លះមហាកុសល8មហាបាទមហាវិបាក8និងមហាកិរិយា5 3អញ្ចឹងយើងដឹងហើយក៏ប៉ុន្តែចិត្តទាំងអស់នឹងបាទវាមិនដូចគ្នានោះវាផ្សេងគ្នានោះបងលើកសម្ដែងថាមកអំពីវិរតិចេតសិកនេះឯងធ្វើឲ្យផ្សេងបាទ
ដល់អញ្ចឹងយើងមើលទៅយើងឃើញថាអូព្រះអង្គលើកសម្ដែងមកថាវិរតិចេតសិក3នឹងឯងធ្វើឲ្យមហាកុសលផ្សេងគ្នាអំពីមហាកិរិយានិងមហាវិបាកយើងឆ្ងល់ណាស់យើងសួរខ្លួនយើងហេតុអីបានវិរតិនឹងឯងបាទធ្វើឲ្យមហាកុសលចិត្តផ្សេងអំពីមហាវិបាកនិងមហាកិរិយាអញ្ចឹងយើងទៅនឹកឃើញអូយសម្បយោគនេះសម្បយោគនេះព្រះអង្គលោកទ្រង់សម្ដែងថាវិរតិនេះឯងមែនទេណាវិរតិនឹងឯងកើតនៅក្នុងចិត្តប៉ុន្មានដួង16ដួងនឹងស្អីខ្លះមហាកុសល8ដួងនឹងលោកកតរៈ8ដួងមានលឺថាមានប្រកបជាមួយនឹងមហាវិបាកទេមានលឺថាមានប្រកបនឹងមហាកិរិយាទេអត់មានទេមហាវិបាកនិងមហាកិរិយាមិនមានវិរតិទេនោះក៏មកចេះថាអូសូម្បីតែចិត្តព្រះរហន្តណាបាទមហាកិរិយាចិត្តរបស់ព្រះរហន្តណាបាទត្រូវមានវិរតិអត់ទេអត់មានទេគ្មានអ្វីដែលថាសំគួរដល់ព្រះអង្គនឹងឯងត្រូវវាទេណាទៀតណាដូច្នេះបើអត់មានអ្វីនឹងត្រូវវាត្រូវអីទេនោះមានវិរតិមកបានកាអីវាអត់មានដល់តាមទេអញ្ចឹងវិរតិវាមានតែនៅក្នុងលោកយៈចិត្តគឺស្អីអញ្ចឹងវិរតិ3នឹងឯងវាកើតនៅក្នុងលោកយៈចិត្តគឺអីមហាកុសលបពន្ធនឹងឯងនឹងចំពោះលោកយៈចិត្តណាគឺវាកើតនៅក្នុងតែមហាកុសលអញ្ចឹងឲ្យតែមានវិរតិកើតនៅក្នុងចិត្តណាចិត្តនោះគឺជាអីគឺជាមហាកុសលដល់បានទេទេណាបាទនឹងយើងយល់អញ្ចឹងនឹងដូច្នេះបើសិនជាមហាកុសលហើយដូច្នេះវាផ្សេងអំពីមហាវិពីព្រោះមហាវិបាកមានវិរតិទេអត់ទេបាទដូច្នេះមហាកុសលវាផ្សេងអំពីមហាកិរិយាព្រោះមហាកិរិយាអត់មានវិរតិយល់បានទេទៀតយល់បានទេហើយត្រង់កន្លែងហ្នឹងដែលស្ដាប់យល់បានគឺដោយសារប្រគុណម្ចាស់បានទៅដឹងនោះដឹងអំពីសម្បយុគនៃរបស់វិរតិព្រះអង្គលើកសម្ដែងមកថាកើតនៅក្នុងចិត្តបានតែ16ដួងទេបើចំពោះលោកយៈចិត្តបានត្រឹមតែប្រហែលណាបានត្រឹមតែប្រមាណដួងតាម8ដួងគឺមហាកុសលតាមទេទេណាបាទអញ្ចឹងលោកយៈដតៃគឺមិនមានវិរតិទាំងអស់កុំថាឡើយថាប្រធិជនសូម្បីតែលោកយៈចិត្តដែលជារបស់ព្រះអរហន្តក៏អត់មានវិរតិដែរអញ្ចឹងលោកឃើញថាអញ្ចឹងវិរតិចេតសិកនឹងឯងធ្វើឲ្យសេចក្តីផ្សេងគ្នារវាងមហាកុសលនឹងឯងមហាវិបាកកិរិនិងមហាកិរិយាតាមបានទេទីនេះតាមទេបាទអញ្ចឹងហ่ะដកឃ្លាទៅសេតតទៅទៀតបញ្ញាចេតសិកបញ្ញាចេតសិកធ្វើឲ្យញាណសម្បយុត្តចិត្តធ្វើឲ្យញាណសម្បយុត្តចិត្តណាផ្សេងគ្នាពីពេញគ្នាពីញាណវិបយុត្តចិត្តញាណវិបយុត្តចិត្តលើព្រះអង្គលើកបង្ហាញបញ្ញាមួយទៀតហើយបាទ
បញ្ញាចេតសិកនឹងឯងធ្វើឲ្យចិត្តដែលជាញាណសម្បយុត្តផ្សេងអំពីចិត្តញាណវិបត្តិយុត្តសូម្បីនៅប្រការណាក៏ដាស់ឥឡូវនៅពេលដែលប្រគុណម្ចាស់កំពុងតែស្ដាប់ធម៌នៅពេលហ្នឹងលោកតាលោកយាយបងប្អូនប្រសិទ្ធកំពុងតែស្ដាប់ធម៌ហើយផ្ទៀងផ្ទាត់ស្ដាប់ដូចគ្នាបាទកុំនិយាយអំពីរឿងថាដែលមានចិត្តរីមេដោយអធិច្ចៈអីណាបាទវិជិកិឆាណាមិនទេអត់ទេគឺនិយាយថាផ្ទៀងតបត្រង់ត្រាប់ស្ដាប់នៅព្រះធម៌ដូចគ្នាតាប់តាន់ទេទីនេះតាប់តាន់ទេបាទក៏ប៉ុន្តែសភាពខ្លះកំពុងតែស្ដាប់នោះក៏ប៉ុន្តែមួយស្ដាប់តែប្រកបដោយបញ្ញាក៏ប៉ុន្តែមកចំពោះទៀតនោះស្ដាប់ដោយអត់បញ្ញានោះឃើញទេមហាកុសលដូចគ្នាទេមហាកុសលដូចគ្នាបើនិយាយពីរឿងអការៈខាងក្រៅដូចជាយើងឃើញថាកំពុងតែអង្គុយស្ដាប់ហ្នឹងដូចតែគ្នាក៏ប៉ុន្តែសភាពពេចនៃសភាវៈធម៌ដែលវាកើតឡើងវាមិនមែនសំខាន់ត្រង់ដែលអង្គុយស្ដាប់ហ្នឹងឯណាវាសំខាន់ថាសភាវៈដែលកំពុងតែកើតហ្នឹងដែលមានព្រះធម៌មកជាអារម្មណ៍នោះតើសភាវៈនឹងឯងមានបញ្ញាដែរឬទេឬក៏អត់មានបញ្ញាដែរទេបាទដូច្នេះរមែងមានតែជាធម្មតាអញ្ចឹងនៅពេលដែលសភាពនៃមហាកុសលដែលចិត្តកើតឡើងក្នុងកិរិយាស្ដាប់នៅព្រះធម៌ដូច្នេះសភាពនៃមហាកុសលដែលចិត្តនឹងកាលណាអត់មានបញ្ញាទេចិត្តនោះក៏ជាញាណវិបត្តិយុត្តតែហើយប្រសិនបើបាទកិរិយាក្នុងការស្ដាប់ធម៌ដោយអំណាចនៃមហាកុសលដែលចិត្តកើតឡើងប្រសិនបើដោយបញ្ញាទេនោះចិត្តមហាកុសលនោះក៏ជាញាណសម្បយុត្តដូចជាដូចគ្នាមែនដូចគ្នាអង្គុយស្ដាប់ដូចគ្នាក៏ប៉ុន្តែសភាវៈបាទដែលបញ្ជាក់នៅកិរិយាស្ដាប់នោះវាផ្សេងគ្នាផ្សេងគ្នាថាមកពីអីថាមកអំពីបញ្ញាដល់តាន់ទេទីនេះដល់តាន់ទេបញ្ញាមួយប្រកបដោយបញ្ញាមួយមិនមានបញ្ញាបាទនឹងសភាពទាំងអស់នេះគឺព្រះអង្គលោកឆ្លេចឆ្លីឲ្យល្អិតល្អន់ដល់ប្រគុណម្ចាស់សូម្បីក្នុងសភាពណានាក៏ដោយក៏វាត្រឹមតែការប្រកបទៅនៃសភាវៈពិតនឹងឯងគឺចិត្តដល់ទេទីណាដែលមិនមែនជាយើងបាទនឹងសភាពទាំងអស់នឹងវាប្រែប្រួលផ្លាស់ប្ដូរដោយសារមានចេតសិកនេះអត់ចេតសិកនេះតាវាមិនមកពីយើងយ៉ាងនេះមកពីយើងយ៉ាងនោះគឺវាអត់មែនទេដល់តាន់ទេបាទនៅពេលហ្នឹងអាស្រ័យដោយបុគ្គលនឹងឯងបានសន្សំបាទបានតតែងមកអំពីអតីតគូផ្សំជាមួយនឹងបច្ច័យបច្ចុប្បន្ននោះឯងក៏មានការយល់ក៏មានការភ្ញាក់មានការសង្វេគដូច្នេះក៏ខំប្រឹងស្ដាប់ដូចជាព្រះអង្គលោកទ្រង់សម្ដែងដូចជាអ្នកខ្លះគេស្ដាប់ធម៌បាទឥឡូវដូចជាយើងអញ្ចឹងអមតាស្ដាប់ធម៌នៅពេលហ្នឹងបាទស្ដាប់ធម៌នៅពេលឥឡូវចុកពោះហ่ะត្រង់អត់បានទេត្រូវតែតាំងហ่ะដូច្នេះវាត្រូវខានស្ដាប់នៅនឹងធម៌ឃើញទេក៏ប៉ុន្តែបើសិនជាកិរិយារបស់បុគ្គលដែលបានឃើញជាយល់ច្បាស់នៅក្នុងព្រះធម៌ហ่ะដូចជានាងកុលធីតាម្នាក់ហ្នឹងដែលព្រះអង្គលោកទ្រង់សម្ដែងកូនត្រូវពោះចិត្តក៏អង្គុយស្ដាប់ធម៌ក៏មានទៅធ្វើមាត់អីណាមែនទេតាយើងឥឡូវទៅមិនស្រែកអ៊ូអរឥឡូវនឹងឯងមែនទេក៏ប៉ុន្តែលោកអត់មាត់មកអំពីអី
មកអំពីឃើញថាការព្រះការដែលបានឮនៅព្រះធម៌វាមិនងាយបានឮមែនទេការឮនៅពាក្យដែលជាព្រះធម៌គឺជាការឮមួយដ៏ឧត្តមឧត្តមកម្រនឹងបានឮក៏ប៉ុន្តែបើបានកូនបានទេក្រទេរឿងកូននឹងអូយអត់ក្រទេបាទមែនទេអត់ក្រទេច្រើនណាស់មែនទេមែនទេក៏ប៉ុន្តែព្រះធម៌ក្រមិនងាយបានឮការដែលគេដឹងយ៉ាងហ្នឹងដូចគេគេសុកចិត្តក៏សោកយកព្រះធម៌ឯត្រង់កូនពោះចិត្តអឺនឹងវាជារឿងតតៃរបស់កម្មគាត់បាទក៏ប៉ុន្តែយើងអាចចោទថាបើសិនជានាំគ្នាយកទៅពេទ្យទៅគ្នារស់ទុកឲ្យគ្នាឡៃតែស្ដាប់ធម៌ទុកឲ្យគ្នាដាច់ខ្យល់ស្លាប់ទៅក៏ប៉ុន្តែរឿងរ៉ាវទាំងអស់មិនមានបុគ្គលឯណាដើម្បីជួយសង្គ្រោះអ្នកណាអត់ទេបាទដោយសភាពពិតគឺកម្មតតៃតាមតែទីណាបាទបើសិនជាដូចជាពាក្យព្រះអង្គលើសំដែងនៅក្នុងបាទនៅក្នុងជាដក1កាលដែលព្រះអង្គយងយកកំណើតជាសត្វថ្មាតចប់អន្តៈគេតាបាទស្ដាច់នឹងគេសួរថាយីធម្មតាថ្មាតអេហោះកំពស់100យោជន៍អាចមើលនៅសាកសពបាទគោមរឹកអីឃើញបាទចុះដល់ដល់ពេលនេះមិនក៏មកចប់អន្តៈអញ្ចឹងបាទហ្នឹងហើយឃើញទេមើល100យោជន៍ឃើញមើលមកដីឃើញស្រេចសរុបទីបំផុតចប់អន្តអន្តៈហេតុអីបានជាបងលោកពោលថាប្រសិនបើបាទប្រសិនបើសេចក្តីស្លាប់នឹងឯងមកដល់ហើយសេចក្តីស្លាប់នឹងមកដល់ហើយសេចក្តីវិនាសនឹងមកដល់ហើយហើយសត្វនឹងឯងត្រូវទទួលនៅវិបាកនោះហើយសូម្បីអន្តៈនៅចិត្តនឹងជើងនឹងក៏អត់ឃើញដែរអញ្ចឹងយើងត្រូវដឹងនឹងសភាពអវ៉ាតរបស់ព្រះសម្មាសម្ពុទ្ធកាលដែលលោកនៅជាព្រះពោធិសត្វយ៉ាងណាគឺជីវិតដែលតតែមកវាសិតតែតតែអាស្រ័យដោយកម្មនិងផលរបស់កម្មក៏ប៉ុន្តែរឿងព្រះធម៌អ្នករកបានទេកម្ររកបានទេកម្រណាស់ព្រោះអីពីព្រោះធម៌ដែលកើតឡើងនោះអាស្រ័យដោយការកើតឡើងនៅព្រះសម្មាសម្ពុទ្ធបើមិនមានព្រះសម្មាសម្ពុទ្ធព្រះធម៌កើតមកពីណាមិនទេទេណានឹងដូច្នេះដល់ព្រះសម្មាសម្ពុទ្ធកើតឡើងព្រះធម៌កើតឡើងដូច្នេះអ្វីដែលវាក្រៃលែងឧត្តមឧត្តមជាងព្រះធម៌តន្តែចឹងបានជាការស្ដាប់នឹងវាទៅជាថាមួយស្ដាប់ដែរក៏ប៉ុន្តែវាអត់មានបញ្ញាសោះវាអត់កើតសោះហើយរឿងកើតមិនកើតអ្នកណាទៅមើលឃើញអ្នកណាទៅមើលឃើញលោកយាយបាទនៅនឹងក្នុងសន្តានចិត្តហ្នឹងកើតពីព្រះសម្មាសម្ពុទ្ធដឹងថាអូយកុសលលោកយាយនេះប្រកបដោយបញ្ញាកុសលលោកយាយនោះអត់មានបញ្ញាទេអ្នកណាទៅដឹងគឺដឹងដោយខ្លួនឯងតែលោកណែនតើតាមទេទីណាក៏ប៉ុន្តែព្រះសម្មាសម្ពុទ្ធព្រះអង្គលោកបញ្ជាក់ច្បាស់ត្រង់ឡែងបញ្ញាចេតសិកនេះឯងធ្វើឲ្យមហាកុសលណាទីណាឬក៏មហាវិបាកឬក៏មហាកិរិយាឬក៏មហកតចិត្តអីនឹងទៅទៀតបាទក៏ប៉ុន្តែនៅនេះនិយាយសំដៅទៅលើកាមាវចរៈចិត្តទេគឺបើសិនជាមានបញ្ញាដូចឯងធ្វើឲ្យចិត្តនោះឯងបាទចិត្តដែលជាញាណសម្បយុត្តផ្សេងអំពីញាណវិបយុត្តតាមទេទីនេះតាមទេបាទឲ្យតែស្ដាប់ឲ្យតែបានយល់បាទបើយល់ហើយចូលទៅបានយល់នឹងឯងអាត្រង់កន្លែងយល់នឹងឯងបាទប៉ុណ្ណឹងសូមអនុមោទនី Run, run, run.
73លើកទី115បាទបន្តអំពីម្សិលមិញឲ្យចប់អំពីរឿងចេតសិកដែលធ្វើឲ្យចិត្តនឹងឯងមានសេចក្តីផ្សេងផ្សេងគ្នាដូចជាវិតកចេតសិកវិចារចេតសិកជាដើមរហូតមកដល់អបមញ្ញាចេតសិកបាវិរតិចេតសិកបាននឹងយើងសិក្សាពីម្សិលមិញនឹងឯងរហូតមកដល់បាបៃតិចេតសិកបាឥឡូវយើងឃើញជាលំដាប់ជាលំដោយដែលអវាទរបស់ព្រះសម្មាសម្ពុទ្ធព្រះអង្គលោកទ្រង់សម្ដែងឃើញត្រឹមតែការខុសត្រឹមតែការផ្សេងផ្លែកនៃសភាវៈជាចិត្តជាចេតសិកតែប៉ុណ្ណឹងឯងមិនមានសំដៅទៅលើថាតួសត្វតួបុគ្គលឯណាមួយសោះឡើយមិនមានដែរសេចក្តីពិតនោះគឺត្រឹមតែជាការប្រព្រឹត្តទៅរបស់រូបធម៌និងនាមធម៌តែប៉ុណ្្នឹងឯងអាស្រ័យដោយហេតុបច្ច័យដែលញ៉ាំងឲ្យផលកើតឡើងក៏មានកិរិយាប្រព្រឹត្តទៅជាយ៉ាងណាជាយ៉ាងណាមួយនោះក៏ប៉ុន្តែបញ្ញាបានឃើញសេចក្តីពិតត្រឹមតែរូបធម៌និងនាមធម៌តែដែលប្រព្រឹត្តទៅតែប៉ុណ្្នឹងឯងនេះគឺជាសភាពពិតដែលព្រះសម្មាសម្ពុទ្ធដែលព្រះអង្គទ្រង់ត្រាស់ដឹងដូច្នេះប្រសិនបើព្រះអង្គឃើញនៅសេចក្តីពិតណាហើយការដែលព្រះអង្គទ្រង់សម្ដែងជាអវាទយ៉ាងណាយ៉ាងណានោះក៏ដើម្បីនឹងដាស់តឿនស្មារតីនឹងញ៉ាំងនៅឱកាសនៃបញ្ញាដែលប្រគុណម្ចាស់លោកតាលោកយាយបងប្អូនប្រុសស្រីទាំងអស់ដែលសន្សំនោះនឹងបានឱកាសកើតឡើងឃើញសេចក្តីពិតនោះដែរបាទឥឡូវព្រះអង្គលោកសម្ដែងអំពីចិត្តនិងចេតសិកទាំងឡាយមានការប្រជុំរួមមានការដោយការរាប់បាទជាមួយគ្នាយ៉ាងណាយ៉ាងណានឹងសេចក្តីផ្សេងគ្នាខុសគ្នាយ៉ាងណាយ៉ាងណាក៏ប៉ុន្តែទាំងអស់នោះគឺព្រះអង្គទ្រង់សម្ដែងឲ្យឃើញថាមិនមែនជាយើងមិនមែនជារបស់យើងទាំងអស់សូម្បីតែចិត្តនិងចេតសិកនោះគឺវាត្រឹមតែជារូបធម៌និងនាមធម៌ក្នុងជីវិតតែប៉ុណ្្នឹងឯងដាប់តាំទីណាស់ដាប់តាំទេបាទអញ្ចឹងយើង
យកសិភើមកបន្តទៅទៀតបាទដក clear ហើយសរសេរបាទដក clear សរសេរខៀវបៃតិចេតសកបៃតិចេតសកធ្វើឲ្យសោមនោសសហកតចិត្តធ្វើឲ្យសោមនោសសហកតចិត្តតេងគ្នាពីផ្សេងគ្នាពីផ្សេងគ្នាពីឧបេក្ខាសហកតចិត្តទេបាទនឹងឥឡូវព្រះអង្គលោកទ្រង់បង្ហាញអំពីបៃតិទៀតហើយបាទបៃតិចេតសិកនឹងឯងធ្វើឲ្យចិត្តដែលប្រកបដោយសោមនស្សវេទនាព្រមដោយវេទនាជាសោមនស្សមិនទេទីណាតើក៏ប៉ុន្តែចិត្តដែលប្រកបដោយសោមនស្សវេទនាព្រមដោយសោមនស្សវេទនានោះឯងបាទមិនមែនតែសំដៅជាមួយនឹងតែថាជាកុសលចិត្តទេសូម្បីតែក្នុងអកុសលចិត្តក៏ដែរក៏មានដែរមែនទេទីណាមានទេក៏ប៉ុន្តែសំខាន់បំផុតដែលព្រះអង្គលោកទ្រង់សំដែងបៃតិចេតសិកនេះកាលណាចិត្តណាក៏ដោយបាទសូម្បីតែជាអកុសលចិត្តក៏ដែរឬក៏កុសលចិត្តក៏ដែរវិបាកចិត្តក៏ដែរឬក៏កិរិយាចិត្តក៏ដែរណាទីណាឲ្យតែចិត្តនោះឯងព្រមទៅដោយសោមនស្សវេទនាត្រូវតែមានបៃតិចេតសិកដល់បានទេទីណាសបានទេឧទាហរណ៍ថាដូចនៅពេលហ្នឹងដែលព្រះគុណម្ចាស់មានសេចក្តីជ្រះថ្លាដោយអំណាចនៃកម្លាំងរបស់សទ្ធាសិក្សារៀនសូត្រឬក៏លោកតាលោកយាយបងប្អូនប្រុសស្រីទាំងអស់បាទមានសេចក្តីជ្រះថ្លារីករាយក្នុងការស្ដាប់នៅព្រះធម៌ដូច្នេះសភាពនេះបាទគឺជាការប្រកបឡើងនៃចិត្តនិងចេតសិកគឺមហាកុសលបាទចិត្តដែលព្រមទៅដោយសោមនស្សវេទនាដល់តន្តិទីណាដូច្នេះសួរថាតើមហាកុសលចិត្តនឹងឯងមានបៃតិប្រកបទេថាមានបាទប្រកបដោយបៃតិបាទដែលរួមជាមួយនឹងសោមនស្សវេទនាមានសេចក្តីត្រេកអរបាទបាទពេញចិត្តជ្រះថ្លារីករាយក្នុងការអញ្ជើញឬក៏និមន្តមកសិក្សានៅព្រះធម៌វាចេះមិនមែនជាសភាពប្រងើយប្រងើយទេបាទនេះគឺជាសភាពដោយការត្រេកអររីករាយក្នុងការស្ដាប់ក្នុងការសិក្សានៅព្រះធម៌បចិត្តនឹងព្រមទៅដោយសោមនស្សវេទនានឹងដូច្នេះចិត្តដូចឯងរមែងមានបៃតិប្រប្រកបហើយតបតន្តិទីនេះស្អប់តន្តិក៏ប៉ុន្តែប្រសិនបើមានសេចក្តីជ្រះថ្លាក្នុងការស្ដាប់ដែរក៏ប៉ុន្តែតាំងនៅសភាពជាប្រងើយ
សភាពជាឧបេខាណាទីណាមិនសោមនស្សទេមិនរីករាយទេបាទក៏ប៉ុន្តែតាំងនៅសភាពកណ្ដាលបាទកណ្ដាលនៃអីថាកណ្ដាលនៃបាទសុខវេទនានិងបាទនិងទុក្ខវេទនាណាទីណាសភាពនៅកណ្ដាលរបៀបនឹងបាទនឹងឯងដែលព្រះអង្គលោកទ្រង់សម្ដែងថាជាឧបេខាវេទនាបាទសភាពនឹងបាទជ្រះថ្លាក្នុងការមកស្ដាប់ហើយជ្រះថ្លាក្នុងការមកសិក្សាហើយបាទនិមន្តនឹងអញ្ជើញមកសិក្សានៅព្រះធម៌ក៏ប៉ុន្តែកំពុងតែស្ដាប់នឹងឯងបាទសភាពប្រងើយនឹងឯងដែលរួមជាមួយនឹងចិត្តមហាកុសលនឹងឯងជាមហាកុសលចិត្តដែលមិនមានបីមិនមានបៃតិទេដូច្នេះក្នុងការស្ដាប់ដូចគ្នាក្នុងការមកសិក្សានៅព្រះធម៌ដូចគ្នាក៏ប៉ុន្តែសភាពនៃចិត្តដែលប្រកបនោះមិនដូចគ្នាទាំងអស់ទេប្រសិនបើចិត្តនោះឯងប្រកបទៅដោយសោមនស្សវេទនាបាទចិត្តនោះក៏មានបៃតិចេតសិកប្រកបដាប់តន្តិទីនស្ដាប់តន្តិបាទកាលណាបៃតិចេតសិកប្រកបហើយបៃតិនឹងឯងរមែងមានសភាពលក្ខណៈសប្បាយរីករាយស្រស់ស្រាយមែនទេទីណាបាទនឹងឯងមកអំពីអីមកអំពីបៃតិនឹងឯងមានកិច្ចមួយធ្វើឲ្យចិត្តនឹងឯងឆ្អែតនៅក្នុងអារម្មណ៍ដល់តែសភាវៈនឹងឯងមានកិច្ចនីតិធ្វើឲ្យឆ្អែតនៅក្នុងអារម្មណ៍យ៉ាងហ្នឹងក៏ញ៉ាំងឲ្យចិត្តនឹងឯងស្រស់បោះសប្បាយរីករាយក្នុងការសិក្សាក្នុងការស្ដាប់តន្តិទីណានឹងគឺជាសភាពនៃសភាវៈបៃតិដែលប្រកបជាមួយនឹងចិត្តដែលកំពុងស្ដាប់នៅព្រះធម៌ឬក៏សិក្សានៅព្រះធម៌នឹងឯងក៏ប៉ុន្តែអត់ទេបើផ្សេងពីនឹងទេប្រងើយចិត្តនឹងស្ដាប់ក៏ប៉ុន្តែសភាពដោយឧបេខាតន្តិទីណាបាទនៅពេលនោះបាទនៅពេលនឹងមានបៃតិទេក៏ប៉ុន្តែសួរថាអត់មានបៃតិនឹងអកុសលន័យថាមិនមែនទេមិនមែនជាអកុសលនៅតែជាកុសលក៏ប៉ុន្តែបាទក៏ប៉ុន្តែចិត្តនោះវាផ្សេងអំពីចិត្តដែលប្រកបដោយសោមនស្សវេទវេទនាដល់តន្តិទីណាហើយបើនិយាយពីរឿងផលទៀតបាទបើនិយាយពីរឿងផលនៃមហាកុសលនឹងឯងដែលតាក់តែងដើម្បីឲ្យផលកើតឡើងបើសិនជាចិត្តនៅកំពុងស្ដាប់នៅព្រះធម៌នៅពេលនេះផ្សេងគ្នាដោយអំណាចនៃសោមនស្សវេទនាឬក៏ឧបេខាវេទនាដល់តែឲ្យផលនឹងផ្សេងនេះដែរផ្សេងគ្នាណាទៀតណាផ្សេងគ្នាទៀតបាទមិនមែនថាអការធ្វើនៅទៀនឬក៏ការស្ដាប់នៅព្រះធម៌ឲ្យតែមកផលឲ្យហុចឲ្យមកផលនឹងឯងបាទតាក់តែងនឹងឲ្យដូចគ្នាអត់ទេមិនដូចគ្នាទេគឺអាស្រ័យមកឲ្យពីអាស្រ័យមកអំពីសភាវៈសេចក្តីពិតដែលកំពុងកើតនឹងឯងបាទដែលកំពុងស្ដាប់តើកំពុងស្ដាប់នោះសភាវៈកើតដោយប្រការណាបាទចិត្តនឹងជាមហាកុសលដោយសោមនស្សទេចិត្តនឹងមហាកុសលដោយឧបេខាទេបាទនឹងសភាវៈទាំងអស់នឹងកាលណាមានសេចក្តីផ្លែកគ្នាយ៉ាងនឹងផលរមែងកើតឡើងក៏ផ្លែកគ្នាដែរណាទីណាបាទយើងបេតដែលយើងបានរៀននៅក្នុងបាទនៅក្នុងមហាកុសលចិត្តនៅក្នុងចិត្តតបរមត្តហើយអំពីចិត្តដែលជាឧក្រិតបាទឧក្រិតឋានៈទី1ឧក្រិតឋានៈរងមានបាទជា
អោមេកៈបាទអោមេកៈឋានៈទី1អោមេកៈឋានៈរួមទេថាទាំងអស់នឹងព្រះអង្គលោកសំដែងទាំងអស់នឹងក្នុងព្រះអភិធម្មអំពីចិត្តរបៀបប្រភេទផ្សេងផ្សេងគ្នានឹងថាមកអំពីប្រការណាថាមកអំពីប្រការដែលកំពុងតែប្រព្រឹត្តនៅកុសលនឹងឯងក៏ប៉ុន្តែកុសលដែលជាមហាកុសលនឹងឯងវាផ្សេងគ្នាបាទស្ដាប់ព្រះធម៌ដូចគ្នាក៏ប៉ុន្តែសភាវៈដែលកំពុងប្រកបនៅក្នុងសន្តានរៀងខ្លួននោះវាមិនដូចគ្នាទេខ្លះក៏ប្រកបដោយសោមនស្សវេទនាទៅបាទមហាកុសលខ្លះក៏មិនមានបិតិព្រោះប្រកបនឹងឧបេខាវេទនាដល់តែផលក៏ផ្សេងគ្នាដែរយល់បានទេទីណាយល់បានទេនេះព្រះសម្មាសម្ពុទ្ធដែលព្រះអង្គលោកទ្រង់សំដែងលើកអំពីសភាវៈនេះមួយនេះមួយបង្ហាញប្រគុណម្ចាស់លោកតាលោកយាយបងប្អូនប្រស័យទាំងអស់ឲ្យឃើញសេចក្តីពិតសភាពទាំងអស់នោះសុទ្ធតែកើតឡើងអាស្រ័យដោយការទូលមាននិងការអប់រំវឹកហាក់ណាទីណាបើសិនជាយើងមិនទូលមានចិត្តទេមិនវឹកហាត់ទេមិនវឹកហាត់ចិត្តទេមិនអប់រំចិត្តទេដូច្នេះចិត្តរមែងកើតឡើងបាទអន្តូលទៅតាមសង្វាក់នៃហេតុបច្ច័យក៏ប៉ុន្តែព្រះធម៌ណាទីណាព្រះធម៌ដែលជាអាវាតរបស់ព្រះសម្មាសម្ពុទ្ធគឺជាគ្រឿងដើម្បីកំឡាយនៅឧបនិស្ស័យនៃសត្វទាំងឡាយដាប់បានតន់ទេបាទកំឡាយនៅឧបនិស្ស័យនៃសត្វទាំងឡាយនិស្ស័យរបស់អជាស្រ័យរបស់សត្វទាំងឡាយយ៉ាងម៉េចអវិជ្ជាបាទជាឫសគល់គ្រោបសង្កត់និវរណធម៌រារាំងដូច្នេះសត្វលោកទាំងឡាយមានអជាស្រ័យមានចរិតបាទចូលចិត្តធ្លាប់តែងតែពីរឿងពេញចិត្តត្រូវការប្រាថ្នាប៉ុនប៉ងត្រូវការប្រធ្លាប់តែពីរឿងប្រទូសឈ្នានេះច្រណែនធ្លាប់តែវង្វេងនៅក្នុងសភាពនៃអារម្មណ៍ទាំងឡាយក៏ប៉ុន្តែដល់តែបានជួបនៅព្រះធម៌ព្រះធម៌នឹងឯងអវាទរបស់ព្រះអង្គនឹងឯងកែប្រែនៅអជាស្រ័យទាំងឡាយនោះឯងបាទកែប្រែនៅឧបនិស្ស័យនៃសត្វទាំងឡាយនឹងឯងឲ្យមានការបាទផ្លាស់អំពីការដែលត្រូវការលោភលន់ចង់បានប៉ុនប៉ងហួសប្រមាណឲ្យមកជាការល្មមព្រមបបិន្នាក៏មានសេចក្តីសន្តោសបបិន្នាក៏មានសេចក្តីសន្តោសក្នុងបច្ច័យទាំងឡាយទាំងអស់នឹងគឺអាស្រ័យដោយអីថាអាស្រ័យដោយព្រះធម៌បើមិនមានអវាទរបស់ព្រះសម្មាសម្ពុទ្ធទេធ្វើមកដូចនឹងមាននៅសេចក្តីសន្តោសបើអត់សន្តោសទេត្រូវការប៉ុន្មានក៏អត់ចេះគ្រប់ដែរមែនទេទីណាកំឡាយថាយើងរាល់ថ្ងៃយើងចង់បានមាសយើងចង់បានប្រាក់ប៉ុណ្ណេះដាក់នៅក្នុងទូសូម្បីតែយោមាសប៉ុនភ្នំសពើមកឲ្យយើងនោះក៏នៅតែមិនតាន់អស់ត្រូវការដែរមែនទេទីណាសភាពមកវិញអីថាសភាពមកអំពីកិលេសបាទបើសិនជាមេចង់បាននោះវានៅវាមិនចេះឆ្អែតហើយទោះជាយករបស់ណាយកមកដាក់បបិន្នានោះក៏វាអត់ចេះឆ្អែតដែរតាប់តាន់ទេទីណានេះដែលយើងរៀននៅព្រះធម៌យើងឃើញសភាពពិតរបស់សភាវៈដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សំដែងពិតនោះថាសត្វលោកហេតុអីក៏កង្វល់ស្បើម្ល៉េះសត្វលោកហេតុអីក៏ចាឆ្លេចាឆ្លាក្តៅក្រហាយអីម្ល៉េះថាមកអំពីកិលេសក៏ប៉ុន្តែប្រសិនបើលះបង់នៅកិលេសនឹងឯងអស់សមុជ្ឆេទហើយសត្វលោកនឹងឯងមានសេចក្តីកង្វល់មកពីណា
ដាប់តន្តិទៀតណាចឹងរឿងទាំងអស់បាទរឿងទាំងអស់កាលណាបាទមិនមែនថាសេចក្តីត្រូវការនឹងឯងតលតយោសម្បត្តិនេះតលតយោរបស់នេះមកបំពន់ប្រពន្ធណាមកបំពន់ត្រូវការនឹងឯងប្រមាណប៉ុណ្ណេះទៅអស់សេចក្តីត្រូវការមិនមែនទេណាទៀតណាបើចង់ឲ្យអស់នៅសេចក្តីត្រូវការតលតយ៉ាងម៉េចម៉េចត្រូវតយ៉ាងម៉េចបើសិនជាមានយោរបស់មកបំពន់វាទេយើងត្រូវធ្វើម៉េចត្រូវតែបាទលះបង់នៅគេលះដូច្នេះនឹងអស់នៅសេចក្តីត្រូវការមិនមែនទៅយករបស់ដើម្បីមកបំពន់មកបញ្ចុកបាទបន្សីឲ្យវាឆ្អែតនោះវាមិនឆ្អែតទេដាប់តាំទេទីណាស់ដាប់តាំទេបាទក៏ប៉ុន្តែសេចក្តីពិតត្រូវលះនៅគេលះកាលណាលះនៅគេលះពេលណាបានពេលនោះគឺឈប់ត្រូវការឈប់ប៉ុនប៉ងប្រាថ្នាអ្វីទៀតដែរដាប់តាំទេនេះបដិបទានហ្នឹងអោវាទរបស់ព្រះសម្មាសម្ពុទ្ធដែលព្រះអង្គទ្រង់សម្ដែងឲ្យយើងយល់ក៏ប៉ុន្តែសត្វលោកសួរថាបើមិនបានស្ដាប់នៅព្រះធម៌ទេយល់ទេនៅពេលដែលខ្លួននឹងឯងមានសភាពក្រត្រូវស្វែងរកហើយមែនទេត្រូវស្វែងរកត្រូវការពុះពេលដើម្បីឲ្យខ្លួនឯងនឹងបានសភាពជាអ្នកមានជាអ្នកស្ដុកស្ដំរស់នៅដោយស្រួលមិនអញ្ចឹងទេក៏ប៉ុន្តែសូមបីតែយើងយកប្រពន្ធណាក៏ដោយយកមកឲ្យលោកភៈតំពាស៊ីនឹងរាល់ថ្ងៃសួរថាលោកភៈនឹងឯងឆ្អែតឬក៏មិនឆ្អែតអូយកាន់តែឃ្លានឡើងលើសពីមុននឹងទៅទៀតបាទតាបានទេស្អាបានទេក៏ប៉ុន្តែអវ៉ាទរបស់ព្រះសម្មាសម្ពុទ្ធព្រះអង្គលោកត្រាស់ដឹងដូចថាប្រសិនបើលះលោកភៈនឹងផុតទៅត្រូវការអីទៀតទេសូមបីតែអត់ត្រូវការទេសាសូមបីតែអត់មានអីសោះនឹងក៏អត់ត្រូវការដែរចាំបាច់និយាយថ្មីដែលមានបន្តិចបន្តបន្តួចនេះជារឿងសេចក្តីពិតដែលត្រូវដោះស្រាយនៅក្នុងជីប៉ុណ្ណឹងសូមអនុមោទនី